បាទជំរាបសួរទៅកាន់លោកគ្រូអ្នកគ្រូដែលត្រូវធ្វើការបំពេញលឺតិននៃតេសភ្នែកនិងទៅជាបាទអញ្ចឹងខ្ញុំសូមធ្វើវីដេអូនេះដើម្បីបង្ហាញមកជាដំបូងគឺលោកគ្រូអ្នកគ្រូត្រូវចូលទៅកាន់ដំណរលីងនៅក្នុងកម្រិតថ្នាក់ណាមួយដែលលោកគ្រូអ្នកគ្រូបំទឹកថ្នាក់កាន់បាទអញ្ចឹងយើងមានដំណរលីង3ដោយសារយើងជាសាលាវិទ្យាល័យយើងមានត្រាក់ទី10 11និងទី12អញ្ចឹងឧទាហរណ៍ថាខ្ញុំត្រាក់ទី12ខ្ញុំចុចលើដំណរលីងត្រាក់ទី12បាទរួចហើយ យើងធ្វើការបំពេញណាទី1គឺលោកគ្រូអ្នកគ្រូត្រូវបំពេញអត្តលេខសិស្សទៅទីហោទេណាខ្ញុំអាចប្រកាសថាអត្តលេខសិស្សនឹងត្រូវឬខុសទេបាទនាមតកូលគឺគាត់ឈ្មោះអីបាទទីហោថាឈ្មោះខ្ញុំហើយអឺបាទរួចហើយយើងរើសយុភេទមើលប្រុសមើលស្រីទី12ចេះមកមើលថ្ងៃខែឆ្នាំកំណើតមើលលោកគ្រូអ្នកគ្រូធ្វើមិនបំពេញឲ្យត្រូវមើល ករណីនេះត្រូវប្រកាសណាគឺមិនអនុញ្ញាតឲ្យសះចូលទៅបំពេញខ្លួនឯងទេបើបសិនយើងឲ្យសះទៅបំពេញខ្លួនឯងនោះតិន្នៃរបស់យើងគឺអាចអាចយកជិះបានអញ្ចឹងទី1គឺផ្នែកតេសភ្នែកផ្នែកខាងឆ្វេងអញ្ចឹងមែនខ្ញុំបានធ្វើតេស្តសាករបស់រួចហើយគឺផ្នែកខាងឆ្វេងរបស់ខ្ញុំ100%បាទផ្នែកខាងស្ដាំរបស់ខ្ញុំក៏100%បាទបន្តមកទៀតគឺត្រចៀកបាទត្រចៀកខាងឆ្វេងរបស់ខ្ញុំគឺប្រហែលត្រចៀករបស់ខ្ញុំមានន័យថាខាងឆ្វេង គឺ standard <s Arduino> ហើយនៅខាងស្ដាំគឺ minimal hearing loss 16ទៅ25បាទចឹងខាងឆ្វេងរបស់ខ្ញុំមិញគឺ standard បាទរួចហើយខាងស្ដាំរបស់ខ្ញុំគឺបាទនេះ minimal hearing loss 16ទៅ25បាទតបមកទៀតផ្នែកភ្នែកបាទក្លែងពេតភ្នែកនេះមានន័យថា ប no like ើសិនបើយើងមានបញ្ហាភ្នែកយើងនឹងទៅជួបភ្នែកបានបានទៅជួបពេទ្យភ្នែកឬក៏មិនបានទៅជួបពេទ្យភ្នែកឬក៏មិនមានបញ្ហាទេបាទអញ្ចឹងខ្ញុំ100%ខ្ញុំអត់មានបញ្ហាទេអញ្ចឹងខ្ញុំអត់បាច់ចាំបំពេញកន្លែងថាបានទៅជួបភ្នែកពេទ្យភ្នែកឬក៏អីទេហើយខ្ញុំក៏អត់មានឧបករណ៍ប្រើប្រាស់ដែរគឺខ្ញុំកំពុងតែមានសុខភាពភ្នែកនឹងធម្មតាអញ្ចឹងខ្ញុំអត់មានបញ្ហាទេតែប្រសិនបើកូនសះគាត់មាន ឧបករណ៍ប្រើប្រាស់មានថាគាត់មានបញ្ហាភ្នែកហើយគាត់ពាក់វ៉ែនតាអញ្ចឹងយើងត្រូវដាក់ពាក្យថាមានឧបករណ៍ប្រើប្រាស់តែបើសិនជាគាត់ភ្នែកមានបញ្ហាតែគាត់អត់តวนបានមានឧបករណ៍អីទេអញ្ចឹងយើងដាក់ថាមិនមានឧបករណ៍ប្រើប្រើប្រាស់អញ្ចឹងយើងតាដាក់តាមជាក់ស្ដែងទៅនេះណាបាទរួចហើយផ្នែកតិចបាទផ្នែកតិចគឺយើងមាន3ដូចគ្នាបើគាត់បានទៅជួបពេទ្យយើងយកកន្លែងថាបានទៅជួប បើมันបានទៅជួបយើងដាក់ថាมันបានហើយបើវាมันមានបញ្ហាយើងដាក់ថាมันមានបញ្ហាបាទហើយឧបករណ៍ប្រាស្រះដូចគ្នាដែរណាបើសិនបើមានដាក់ថាមានបើมันមានក៏អត់ហើយបើมันមានបញ្ហាទេក៏យើងដាក់ថាมันមានបញ្ហាទេបាទអញ្ចឹងឲ្យតែលោកគ្រូអ្នកគ្រូត្រូវបំពេញតិន្ន័យនោះគឺយើងមានតែប៉ុណ្្នឹងទេបាទអញ្ចឹងខ្ញុំមានប៉ុណ្្នឹងបាទសូមអរគុណ